ចាបងប្អូនថ្ងៃនេះរៀបចំស្លស្ងោរផ្សិតជាមួយត្រាវការ៉ុតចាហើយឥឡូវហ្នឹងលីងច្រាំខ្ញីជាមួយខ្ទឹមសហ្នឹងលីងវាឲ្យឈ្ងុយហើយចាក់សាច់ចូលឆាវាឲ្យឈ្ងុយអញ្ចឹងណាបងប្អូនឆាឲ្យស្ងួតសាច់នឹងលីងឲ្យឈ្ងុយហើយដាក់អំបិលបន្តិចទៅលីងទៀតចាលីងឲ្យឈ្ងុយចឹងហើយចាចាក់ទឹកចូលបងម្រេចបងម្សៅស៊ុបមាន់បងប៊ីចេងមួយចិបអីចឹងណាចាហើយស្ករបន្តិចអត់ដាក់ច្រើនទេចាហើយក៏បងត្រាវចូលបងត្រាវបងការ៉ុតអីទៅព្រោះត្រាវហើយការ៉ុតហ្នឹងវារៀងហឹងវាគ្រាន់ឆ្អិនចាចឹងបងចឹងហើយគ្របវាចាមកពុះពីរទៅឆ្អិនត្រាវការ៉ុតដែរបងប្អូនដួសពពុះចេញហើយចាបងផ្សិតចូលចាស្ងោរនេះឆ្ងាញ់បងប្អូនឡើងឈ្ងុយត្រាវជាពិសេសចាដាក់មកអំពុះឆ្អិនជាការស្រេចចាហើយក៏បងស្លឹកខ្ទឹមនិងជីវ៉ាន់ស៊ុយចូលជាការស្រេចហើយចាអរគុណបងប្អូនច្រើនដែលបានចូលមើលជារៀងរាល់ដងពេលខ្ញុំផុសចាសូមសំណាងល្អទាំងអស់គ្នាអរគុណច្រើន